អញ្ចឹងលោកពូតាតងអវិហារៈ25ដែលឈ្មោះថាបញ្ចកៈ5គឺពួកនៃអវិហារៈនឹង5ដែលកំណត់ដោយភន្តៈផ្សេងគ្នាជាដើមមួយអញ្ចឹងបានខ្ញុំបាទនៅក្នុងអាមេរៀនរបស់ខ្ញុំបាទហ្នឹងដែលទំព័រខាងលើវិញណាចែកអស់ហើយចែកជាកណាត់កណាត់កណាត់ដល់គ្រប់25លោកគ្រូធ្វើឲ្យហើយហ្នឹងនៃពួកអវិហារៈ5ដែលកំណត់ដោយភន្តៈប្រភេទតែមួយជាខាងដើមមួយពួកនៃអវិហារៈ5ដែលកំណត់ដោយអវិហារៈដែលកើតដោយដៃរបស់ខ្លួនខាងដើមមួយឃើញទេអញ្ចឹងបានវាទៅច្រើនហ្នឹងណាពួកអវិហារៈ5ដែលកំណត់ដោយពុបយោគៈជាដើមមួយពួកនៃអវិហារៈ5ដែលកំណត់ដោយការលួចមានអាការៈជាចោលជាដើមមួយនេះដែលយើងរៀនពឹស្ដាមែនតើយកអាចុងក្រោយនេះ5ហ្នឹងណាដែលនៅក្នុងសភៅយើងរៀនមែនតើហ្នឹងណា5ហ្នឹងប៉ុន្តែអា20ខាងលើហ្នឹងវាមិនសូវទេមែនអត់ប៉ុន្តែ5នេះដឹងខ្ទេចខ្ទីយើងមួយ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 ឧទាហរណ៍ច្រើនណាក្នុងមេរៀនការិយាវាសធរតេតងសភៅតូចក្តីអាសភៅធំយើងក្តីហ្នឹងគឺរះខ្ទេចទេអាក្រោយនេះលួចដោយភាពជាចោលអីហ្នឹងយើងមិនពោមិនចឹងឯងនៅក្នុងតេតងនឹងការលួចដោយភាពជាចោលលួចដោយការសង្កត់សង្កិនអាការប្លន់ហ្នឹងលួចដោយការកំណត់ទ្រព្យឬពេលវេលាលួចដោយការបិទបាំងហ៎និងលួចដោយការបដូរស្លាកនឹងយើងបញ្យល់អស់ហើយណាហើយនៅកន្លែងនេះបណ្ដាបញ្ញកៈទាំង5នោះនានាភន្តៈបញ្ញកៈនិងឯកភន្តៈបញ្ញកៈរមែងបានដោយអំណាចនៃបទនេះគឺតែលោកគ្រូទាញធ្វើមួយមួយគ្រប់5នៅខាងលើហ្នឹងនេះលោកគ្រូយកពីហ្នឹងតេតងនឹងអតិយេយៈហ្នឹងបន្លំយកបន្លំយកដោយលោកលើកឧទាហរណ៍ខាងដើមអញ្ចឹងតេតងនឹងការបន្លំយកហ្នឹងណាតេតងយកចកាគេជាដើមស្រែហ្នឹងលើកមិញនេះឧទាហរណ៍ខាងលើអហេអរេយៈលួចទៅតែតេតងការលួចទៅហ្នឹងលួចបើគេយកទៅអីហ្នឹងដូចឧទាហរណ៍ខាងលើអញ្ចឹងនៃហ្នឹងណាហើយមួយទៀតអវហរេយៈលួចដោយការឆោបោកហ្នឹងណាឆោបោកហ្នឹងដូចខាងលើហ្នឹងលោកតេតងផ្ញើរបស់ដល់គេទាមកវិញអញ្ចឹងអត់ឲ្យគេហ្នឹងខូចហ៎អញ្ចឹងជាដើមហ្នឹងហើយមួយទៀតអេរិយាបឋੰវិកោពេយៈញ៉ាំងអេរិយាបថឲ្យកម្រើកមួយតេតងជំហានទី1ទី2ឧទាហរណ៍ខាងលើមិញហ្នឹងនៃហ្នឹងណាអញ្ចឹងមិននេះនៃខាងលើហ្នឹងលោកធ្វើឲ្យឲ្យយើងស្រួលហើយណាដល់អញ្ចឹងទៅលោកមកចាំពោអានេះពោមានឧទាហរណ៍តេតងនឹងនៃហ្នឹងមានឧទាហរណ៍ខាងលើខាងក្រោមមិនទេហ្នឹងលោកអត់ដាក់ទៀតទេហើយតេតងមួយទៀតគេថាឋានាចាវេយៈគប្បីឲ្យកម្រើកឃ្លាតចាទីមួយបញ្ចកៈទាំងពីរនោះអ្នកសិក្សាក៏បីជ្រាបដោយន័យដោយខ្ញុំប្រកាសសម្ដែងទុកហើយខាងដើមនោះឯងនេះខាងដើមខាងលើនេះនិយាយធម៌យើងនេះមួយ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 នេះបទថាបទថានេះឃើញទេហ្នឹងណាលោកធ្វើឲ្យស្រួលអស់ហើយលោកគ្រូមើលហើយថាប្រកាសអត់មើលមុនវែងលោកគ្រូកំវែងហ្នឹងណានិយាយទៅថាយើងតគ្រូហ្នឹងកំវែងដែរបើថាតែយើងផងគ្រូមើលលោកគ្រូធ្វើមេរៀនណាមើលឡើងចុះឡើងចុះហ្នឹងចំណែកបទទី6ថាសង្កតាំងវិតិនាមេយ៉ាងគប្បីឲ្យកន្លងទីកំណត់នោះគឺជាទ្រព្យទូទៅដល់បរិកប្បាវហារៈគឺនិសគីយាវហារៈព្រោះដូច្នោះគប្បីប្រកបបទទី6នោះចូលដោយអំណាចបទដែលបាននៅក្នុងបញ្ញកៈទី3ទី5នេះវាចូលអាទី6នេះដែលមាននៅខាងលើហ្នឹងណាលោកសង្គ្រោះចូលនេះអាទី3ទី5នេះបញ្ចូលគ្នាទី3នេះនិងអាទី5ចុងក្រោយនេះឃ្លាតចាទីនេះ អញ្ចឹងបានវាអត់មាន6ហ្នឹងបញ្ញកៈហ្នឹងអាខាងលើឃើញពោដោយអំណាច6នេះបើថ្វាយយើងដោយសារលោកសង្គ្រោះហ្នឹងអញ្ចឹងវានៅ5ឯងអាទី6ហ្នឹងសង្គ្រោះចូលអាទី3និងអាទី5គួរយល់អញ្ចឹងហ្នឹងណាតិចសួរថាម្ដង5ម្ដង6ហ្នឹងនិយាយនឹងគ្រូសិស្សហើយនានាភណ្ឌៈបញ្ញកៈនិងឯកភណ្ឌៈបញ្ញកៈខ្ញុំបានពោលទុកហើយអញ្ចឹងវាអស់10ហើយណាអស់10ហើយខាកហើយមានថាយើង10ហើយមកផៃណយ ពេកលោកគ្រូ9ពេកខ្ញុំពងអាតាមួយលោកគ្រូលោកគ្រូ នេះគ្រូទី6សង្គ្រោះចូលទី3និងទី5ទី6សង្គ្រោះចូលទី3និងទី5 គ្រោះចូលបាននេះតើតងនឹង គេទី6ហ្នឹងចូលទី3ក៏បានចូលទី5ក៏បាន អញ្ចឹងហ្នឹងហើយក្នុងន័យហ្នឹងទី3ក៏បានទី5ក៏បានដែរហ្នឹងហើយបានលោកអត់ដាក់16ហ្នឹងណាក្នុងន័យហ្នឹង។